កិច្ចប្រជុំបូកសរុបលទ្ធផលការងារគ្រប់គ្រងគ្រោះមហន្តរាយឆ្នាំ2022និងលើកទិសដៅការងារឆ្នាំ2023របស់រដ្ឋបាលខេត្តរតនគិរីនាគាអ្នកឯកទេសលេខ1ជាប្រភេទឆ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាតដៃបាតជើង ពីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិក100%ឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាអល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនង0996 1967